Tecno Camon 30 Pro 5G នេះគឺជាម៉ាស៊ីនខ្លាំងក្នុងតម្លៃល្អតម្លៃខ្ញុំដាក់លើ caption ខាងលើអ្នកនេះសម្រាប់ Camon 30 Pro នេះគឺជាប្រភេទម៉ាស៊ីនដែលមាន RAM 12 512 GB ហ្នឹងហើយ chip របស់វាគឺខ្លាំងគឺវាប្រើជាមួយ chip Dimensity 8200 Ultimate ណាម៉ាស៊ីននេះគឺខ្លាំង Dimensity 8200 Ultimate គឺខ្លាំងជាងMi 13T ខ្លាំងជាងខ្លាំងទៅបើនិយាយទៅប្រហាក់ប្រហែលជាមួយ Mi 13T តែវាប្រើដោយសារវាមកជាមួយនឹងបន្ទះ chip Ultimate អញ្ចឹងវាខ្លាំងជាង Mi 13T បន្តិចទៀតអញ្ចឹងហើយតម្លៃនេះគឺអែមហើយមកជាមួយនឹងកញ្ចប់បែបអញ្ចឹងមកណាគ្នាតម្លៃពីស្ដើងទេអត់ថ្លៃទេហើយ RAM 12 512 GB ទៀតហើយរូបរាងបាញ់យាយណានេះស្វ័យក្នុងក្រោយនេះចឹងសម្រាប់អ្នកដែលត្រូវការ Camon 30 5G 30 Pro 5G RAM 12 512 GB អ្នកគ្នាមកមើលបានសួស្តីអ្នកនេះថ្ងៃនេះខ្ញុំមានអីវ៉ាន់ Global ចូលបានប្រហែលជាខ្ទង់20 30គ្រាប់ដែរមិនច្រើនទេអីវ៉ាន់មាន Mi 14 Ultra មាន Honor Magic 4 Pro ពណ៌នេះប្លែកយ៉ាងនេះសម្រាប់ Honor Magic 4 Pro នេះក៏ជាប្រភេទម៉ាស៊ីន Global ដែរអញ្ចឹង Global តម្លៃល្អណាស់តម្លៃទូទៅខ្ញុំបញ្ជាក់ទូទស្សន៍ទេខ្លីៗទេសម្រាប់ Mi 14 Ultra អាមួយនេះវាតម្លៃល្អណាស់នេះនេះស្ទើរឡើងនេះបន្តិចទេតែទូខ្ចីខ្ចីហ្មងនិយាយទៅក៏របកឡើងនេះបន្តិចទេនេះអេក្រង់អីទូអីខ្ចីហ្មងម្ដងនេះខ្ញុំលក់ពិសេសជូនតែម្ដងយើងលក់ជូនតែ565ឯង Global version RAM 16 512 GB អ្នកនេះអញ្ចឹងខ្ញុំលក់តែ565ដុល្លារទេហើយសម្រាប់ Honor Magic 4 Pro នេះយើងលក់ជូន329អញ្ចឹងតម្លៃនេះក៏ល្អៗដែរណា Global version ណាហើយ chip របស់វាក៏អែមដែរព្រោះនេះគឺវាប្រើ Snapdragon ស៊េរីប្រភេទ8 Gen 1យ៉ា8 Gen 1 8 Gen 1 Magic 5យើង8 Gen 2ហើយ Magic 6 8 Gen 3សម្រាប់ Magic 4គឺ8 Gen 1ហើយសម្រាប់ថ្ងៃនេះក៏មាន Oppo Find N3 មួយដើមដែរសិននេះល្អតួតិចតួចណានេះល្អតិចនេះតែតម្លៃល្អយើងលក់ជូនតែ595ដុល្លារទេនេះ595ដុល្លារទេសម្រាប់ Global version RAM 11 512ដូចគ្នាហើយសម្រាប់S24 Ultra ក៏យើងចូល Global បានប្រហែលគ្រាប់ដែរពីរពណ៌ដែរណាគ្នាមានពណ៌ស្វាយជាមួយនឹងពណ៌ Titanium ហើយសម្រាប់តម្លៃគឺ715ទេ12256 2256ហើយសម្រាប់ S22 Ultra គឺ251 445ដែរហើយសម្រាប់ S23 Ultra យើងមានពណ៌ green ហើយសម្រាប់ S23 Ultra Global វាពិសេសត្រង់ថាវាបាន RAM 12 256វាមិនមែន RAM 8ទេហើយវា SIM 2 slot 2មិនមែន SIM 1 eSIM ទេណាគ្នា SIM 2 slot 2អត់មានតែមអង់តែន 5G នៅកន្លែងនេះអត់ទេអាហ្នឹង USA ទេតែសម្រាប់ global គឺ SIM 2 direct តែម្ដងណាម៉ាស៊ីនខ្ចីហើយខ្ចីមិនទាន់បកស៊ីទេតម្លៃ549ណាអ្នកត្រូវការពណ៌ green មាន stock ហើយស៊ីលនៅមួយជុំមួយជុំមកណា549ដុល្លារ12256ហើយសម្រាប់S22 Ultra គឺ445ដុល្លារទេហើយសម្រាប់អ្នកដែលត្រូវការប្រភេទ Mi 12 Mi 13T ក៏មានដែរ Mi 13T Pro 315ដុល្លារទេអញ្ចឹងតម្លៃគឺអែមមែនតើសម្រាប់អ្នកត្រូវការខ្ញុំថតមួយមួយផ្សេងផ្សេងទៀតអានេះខ្ញុំធ្វើវីដេអូសរុបទេអរគុណច្រើន Mi Pad 5អ្នកនេះមកជើងនេះគឺមកទាំងព្រម keyboard ប៊ិចមកទាំងកាផ្លេមក global version ទៀតមកមួយឈុតនេះយើងលក់ជូនពិសេសហ្មងអ្នកនេះ225ទេទាំងប៊ិចទាំង keyboard អីទាំងអស់ហ្នឹងគឺយើងលក់ជូនតែ225ដុល្លារទេទាំងប៊ិចទាំង keyboard សម្រាប់ tablet និយាយទៅថាវា97 98% keyboard អីនៅស្អាតទាំងអស់ទេណានិយាយទៅវាទាំង body ទាំងប៊ិចអីនេះប៊ិចរបស់វារៀងស្ទើរតិចតួចតែគ្រាន់តែវាបានមក original ទាំងអស់មួយឈុតតែម្ដងអញ្ចឹងសម្រាប់អ្នកដែលត្រូវការប្រភេទ tablet ដែលមកទាំងព្រម chip ខ្លាំងបើចិត្តអ្នកគ្នាអាចមកមើល tablet មួយដើមនេះបានហើយមានប៊ិចស៊ីនមានអីកំផ្លេមកជាមួយតែម្ដងអញ្ចឹងគឺយកទៅប្រើការតែម្ដងមាន screen មានអី keyboard original និយាយទាំងអស់ទាំងប៊ិចទាំង keyboard ហ្នឹងគឺជាប្រភេទអីវ៉ាន់ original ណាហើយ spec របស់វាគឺ 8G 6G 128G global version ណា 8G 128G global version អញ្ចឹង អ្នកគ្នាអាចប្រើប្រាស់បានទូទៅគឺមួយអែមតែម្ដងហើយបើសិនជាយើងទិញបំបែកវិញប៊ិចហើយនឹង keyboard នេះក៏ចង់100ដុល្លារ100ដុល្លារអ្នកគ្នាអញ្ចឹង tablet នេះគឺសឹងថាពាក់កណ្ដាលម្នាក់ហើយសម្រាប់អ្នកត្រូវការអ្នកគ្នាមកមើលបានអរគុណលឿនលឿនតិចអ្នកគ្នាសម្រាប់ Tecno Camon 30 Pro 5G RAM 12 512G អាច extension RAM រហូតដល់ទៅ 12G ទៀតតែអាហ្នឹងគឺយើងអត់គិតទេដោយសារវាជាប្រភេទ RAM បន្ថែមខាងក្រៅអីវ៉ាន់ហ្នឹងមានអត់ច្រើនទេអ្នកគ្នាមកជើងមុនពណ៌នេះសុទ្ធគឺអស់លីងអញ្ចឹងមកជើងនេះបាន3ក្លិនពណ៌ប្រផេះពណ៌ matte black យើងហ្នឹង midnight black យើងហ្នឹងឯងខ្មៅក្រឹបតែម្ដងហើយជាមួយនឹងពណ៌ special របស់យើងគឺ green បែបស្បែកហ្នឹងឯងដូចខ្ញុំបញ្ជាក់ចឹងម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនខ្លាំងក្នុងតម្លៃ200ស្ដើងអញ្ចឹងអ្នកគ្នាពិបាករកណាតម្លៃ200ស្ដើង 512G ហើយបាន spec Dimensity 8200 Ultimate ទៀត8200 Ultimate អេក្រង់ 144 Hz AMOLED 2K នេះអ្នកគ្នាហើយយើងអាចថតវីដេអូដល់60 frame 4K 60 frame ដូចបញ្ជាក់ចឹងសំខាន់វាប្រើ sensor របស់ Sony IMX 890ទៀតណានិយាយទៅវា perfect មួយអែមមែនហើយឆ្នាំងសាករបស់វាគឺ70វ៉ាត់ជាមួយនឹងថ្ម5000មីលីអាំពែសម្រាប់តម្លៃ239ដុល្លារនេះអ្នកគ្នាពិបាករកគូមែនទេពិបាករកគូគូចេញហើយសម្រាប់ chip Dimensity 8200អ្នកគ្នាធ្វើដល់ខ្លាំងអត់ OK អ្នកគ្នាសំខាន់ chip នេះគឺអាចប្រកួតប្រជែងជាមួយនឹង Mi 13T ហើយយើងដឹងហើយ Mi 13T ឥឡូវមួយទឹក RAM 8 256ក៏នៅ270 280ដែរហើយសម្រាប់ម៉ាស៊ីននេះអ្នកឃើញហើយ RAM 12 512G ហើយសំខាន់វាបាន8200 Ultimate ទៀតអញ្ចឹងអ្នកគ្នាអាចមើលបានហើយសុទ្ធសឹងតែជាប្រភេទម៉ាស៊ីនដែលមានធានារយៈពេល1ឆ្នាំពេញសម្រាប់តម្លៃនេះខ្ញុំបញ្ជាក់អញ្ចឹង239ដុល្លារទេអ្នកដែលយកទៅប្រើនៅធានាមួយឆ្នាំពេញអរគុណ bye bye សេនេះថ្ងៃនេះខ្ញុំមាន iPad 11 generation ណាពណ៌ញាក់សាច់ម៉ាស៊ីននេះគឺមិនទឹកគុណភាពមិនទាន់សាក់ថ្មម្ដងទេ 128G ហ្នឹងតម្លៃតែ299ដុល្លារ 128G 299ដុល្លារមួយទឹកស្អាត99.99មកមាន case មាន screen មានអីមក play មកអបចាំងសាក់មក play ម៉ាស៊ីននេះគឺអត់តសាក់ថ្មម្ដងទេខ្ញុំបញ្ជាក់ណាម៉ាស៊ីននេះគឺមិនដូចខ្ញុំនិយាយមកតែគុណភាព no cycle count អត់តសាក់ថ្មម្ដងទេអញ្ចឹងសម្រាប់អ្នកដែលត្រូវការ iPad ខ្ជិលទិញថ្មីអីអ្នកគ្នាមើលអាមួយនេះទៅនេះចាំមើលខ្ញុំឲ្យអ្នកគ្នាមើល zero charge អរគុណ iPad 10 generation មួយឈុតនេះអ្នកឲ្យទិញចំណេញមួយឈុតនេះយើងលក់ជូនតែ289នេះទាំង tablet ជាមួយនឹងប្រអប់មួយគ្រឿងមួយ set បែបនេះណា289ដុល្លារជាមួយនឹងប៊ិចជាមួយនឹង tablet របស់វាអញ្ចឹងសម្រាប់អ្នកដែលត្រូវការ10 generation 64G Wi-Fi សិននេះ 64G Wi-Fi ណានេះ iPad 10 generation ចឹងសម្រាប់អ្នកត្រូវការមកជាឈុតបែបនេះហ្មងមានគីមាន case មានអីមក play ហ្មងប្រអប់អីមក play អ្នកត្រូវការអាចឡងទិញបានណាហាក់នេះ289ដុល្លារទេអរគុណច្រើន។